ទស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាជាតិពាក់ព័ន្ធទៅនឹងសហព័ន្ធកីឡាប្រដាល់សកលកម្ពុជានៅពេលនេះបានចាប់ផ្ដើមការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិដើម្បីចម្រាញ់រកអ្នកខ្លាំងត្រៀមស៊ីហ្គេមនៅប្រទេសវៀតណាមសហព័ន្ធកីឡាប្រដាល់សកលកម្ពុជាបានចាប់ផ្ដើមដំណើរការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2020ដើម្បីស្វែងរកអ្នកខ្លាំងត្រៀមចូលរួមការប្រកួតកីឡាស៊ីហ្គេមលើ
ប្រកួតនៅក្នុងប្រទេសកម្ពុជាបានឲ្យដឹងថាការប្រកួតឆ្នាំនេះនឹងធ្វើឡើងរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី21ខែមករានៅពហុកីឡាដ្ឋានជាតិដោយមានកីឡាករកីឡាការិនី57នាក់មកពីដប់សមាគមក្លឹប ចូលរួមប្រកួតលើវិញ្ញាសាបុរស6ប្រភេទទម្ងន់មានដូចជា41គីឡូក្រាម52គីឡូក្រាម56គីឡូក្រាម61គីឡូក្រាម69គីឡូក្រាមនិង73គីឡូក្រាមលោកបន្តថាការប្រកួតនេះពិតជាសំខាន់សម្រាប់នីតិវិធីក្នុងការជ្រើសរើសកីឡាករកីឡាការិនីជម្រើសជាតិសម្រាប់ធ្វើការប្រមូលផ្ដុំហ្វឹកហាត់ដើម្បីត្រៀមចូលរួមការប្រកួតកីឡាស៊ីហ្គេមនៅប្រទេសវៀតណាមដែលក្រុងប្រកួតនាខែធ្នូឆ្នាំ2026ពិសេសក៏ដើម្បីសម្រួលផែនការយុទ្ធសាស្ត្រ ត្រៀមឈ្មោះទៅស៊ីហ្គេមឆ្នាំ2026នៅប្រទេសកម្ពុជាផងដែរអគ្គលេខាធិការសហព័ន្ធខាងលើបន្តថាបន្ទាប់ពីចម្រាញ់កីឡាករកីឡាករនីឆ្នាំហើយនោះសហព័ន្ធនឹងមានផែនការស្វែងរកគ្រូបង្វឹកបរទេសកម្រិតខ្ពស់មកបង្ហាត់និងដោះខាត់សមត្ថភាពពួកគេឲ្យកាន់តែមុតស្រួចសម្រាប់ត្រៀមស៊ីហ្គេមដោយបដូរយុទ្ធសាស្ត្រពីការបញ្ជូនអត្តពលិកទៅហ្វឹកហាត់នៅក្រៅស្រុកមកពង្រឹងការហ្វឹកហាត់ក្នុងស្រុកវិញដោយសារតែបញ
ួតកីឡាប្រដាល់សកលជើងឯកថ្នាក់ជាតិឆ្នាំនេះរួមមានក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរាជធានីភ្នំពេញខេត្តកំពតខេត្តកណ្ដាលខេត្តរតនគិរីខេត្តស្វាយរៀងខេត្តព្រៃវែងនិងខេត្តមណ្ឌលគិរី។